បន្ទតស្សនានៅព័ត៌មានជីវបន្ទរទីនេះគឺតកតងទៅនឹងកាកបាក់ក្រហមកម្ពុជាបានរៀបចំនៅក ავ ិធីសិក្ខាសាលាស្ដីពីការអនុវត្តនៅសកម្មភាពកម្មវិធីកសាងភិបធនសហគមន៍ឆ្នាំ2024និងឆ្នាំ2025ដែលគ្រប់គ្រងដោយសមាគមកាកបាក់ក្រហមប្រទេសចិនត្រូវបានធ្វើឡើងនៅថ្ងៃទី8ខែតុលាឆ្នាំ2024នៅសាលាវិទ្យាល័យទឹកហូតឯកឧត្តមអ៊ុយសំអនដែលជានាយករង និយ ogathan គ្រប់ក្រងក្រុមមហន្តរាយនៃកកបាក់ក្រហមកម្ពុជាបានបញ្ជាក់ដូចថាសិក្ខាសាលាដែលបានរៀបចំឡើងនៅពេលនេះធ្វើឡើងក្នុងគោលបំណងណែនាំពីផែនការសកម្មភាពដែលត្រូវអនុវត្តនៅក្នុងក ავ វិធីកសាងភាពធនសហគមន៍ដែលណែនាំពីវិធីសាស្ត្រកិច្ចសហប្រតិបត្តិការក្នុងការចូលរួមរបស់អ្នកពពព័ន្ធដើម្បីឲ្យការអនុវត្តកម្មវិធីមានប្រសិទ្ធភាពដែលគម្រោងនេះគឺត뚜បានការគ្រប់គ្រងពីកកបាក់ក្រហមចិនក្រងនិងអនុវត្តនៅ ខុមទឹកហូតដែលមានចំនួន9ភូមិពង្រឹងសមត្ថភាពស្ថាប័ននៅបច្ចេកទេសដើម្បីបញ្ជ្រីបការបន្សំនិងការប្រែប្រួលអាកាសធាតុទៅក្នុងការគ្រប់ចំផានការអភិវឌ្ឍក្នុងមូលដ្ឋាន លោកជំទាវប៊ុនសុភីដែលជាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការសាខាកកបាក់ក្រហមកម្ពុជាខេត្តកំពង់ឆ្នាំងបានសម្ដែងនៅអំណរគុណយ៉ាងជ្រាលជ្រៅចំពោះកកបាក់ក្រហមកម្ពុជានិងសមាគមកកបាក់ក្រហមនៅប្រទេសចិនដែលបានផ្ដល់កម្រងដ៏មានសារៈសំខាន់មួយនេះដល់កកបាក់ក្រហមខេត្តកំពង់ឆ្នាំងដើម្បីធ្វើការអនុវត្តឲ្យឆ្លើយតបទៅនឹងផែនការនៃគម្រោងលោកស្រីបានបញ្ជាក់ធានាការប្រែប្រួលអាកាសធាតុនាពេលបច្ចុប្បន្នគឺជាកត្តាដែលជំរុញឲ្យប្រជាពលរដ្ឋឬសហគមន៍ធ្វើការផ្លាស់ប្តូរឲ្យ ប័ត្រនៃការរស់នៅដើម្បីឲ្យមានភាពធន់និងចេះប្រែប្រួលទៅតាមស្ថានភាពជាក់ស្ដែងសុខភាពកាន់តើល្អប្រសើរដូច្នេះបច្ចុប្បន្នការឡើងនៃកម្ដៅអាកាសធាតុនេះគឺបានធ្វើឲ្យបរិស្ថានប្រែប្រួលយ៉ាងខ្លាំងនិងអាចជាឥទ្ធិពលធ្ងន់ធ្ងរនឹងដោយផ្ដាល់ទៅលើសុខភាពរបស់មនុស្សដូច្នេះគំរងឲ្យអនុវត្តនីតិពេលនេះ បັດជាមានសារៈសំខាន់សម្រាប់ប្រជាពលរដ្ឋនៅក្នុងសហគមន៍នៃឃុំទឹកហូតដែលមានប្រជាជនចំនួន9ភូមិដែលជាអ្នកទទួលផលនៅក្នុងគម្រោងនេះនឹងធ្វើឱ្យប្រជាពលរដ្ឋយល់ដឹងកាន់តែច្បាស់ពីការពង្រឹងសមត្ថភាពទៅលើការប្រែប្រួលអាកាសធាតុថាតើត្រូវធ្វើបែបណាឱ្យស្ថានភាពជីវភាពរស់នៅរបស់សហគមន៍ទាំងមូលមានភាពធន់មាំហើយកាត់បន្ថយនូវហានិភ័យដែលនឹងកើតឡើងពីការប្រែប្រួលនៃអាកាសធាតុ